ានរីករាយជាមួយនឹងខ្ញុំជាបន្តអូខេចាំឡើងរំទឹកអាគ្នាជាមួយនឹងខ្ញុំជាបន្តផងដែរញ៉ាជួនទៅកាន់បងប្អូននៅកំពុងតែទស្សនានៅគេអាឋានផងដែរហេហ៊ូហ៊ូអ